នៃជារឿងរបស់ខ្ញុំផ្ទាល់ខ្ញុំឈ្មោះអានសុអ៊ីពេលរៀបការរួចទោះបីជាអូនទៅដល់ទីណាក៏បងកាន់ដៃអូនជាប់រហូតដែលកំដរអូនពេញមួយជីវិតស្រឡាញ់អូនពេញមួយជីវិតទូពងអូនសម្លាញ់យើងអស់ពេលហើយអេប៉ាណងគេហៅថាស្រាកូនកំមុំប៉ាខ្ញុំកាប់កតិនស្រានឹងក្រាំដីតាំងតែខ្ញុំទៅកាត់មកឥឡូវខ្ញុំបានរៀបការហើយអញ្ចឹងគាត់ក៏យកវាមកឲ្យខ្ញុំបើមានកម្រងចង់យកវាចូលប្រទេសសិង្ហបុរីសូមជួយកប់តែស្រាបលិទ្ធមកបានអូយលឹកឆៃហើយលឹកឆៃហើយបាត់មាត់ឈប់សិនរៀបការលើកទី1លើកលែងម្ដងទៅចាំខ្ញុំឲ្យឱកាសប៉ែកម្ដងទៀតចាំរៀបការម្ដងទៀតទៅអែមអត់ប៉ែកនៃព្រះជាម្ចាស់ចង់សម្រេចថាយើងមិនអាចនៅជាមួយគ្នាមែនទេអូនសំឡាញ់ខ្ញុំនៅចាំបាត់មាត់អ្ហ៎កូនឯងក៏មើលប្រយ័ត្នខឹកខ្មៅក្នុងហ្នឹង